ំណាចមនីសធัวកកបាក់រហមកម្ពុជាសាខាខេត្តពោធិ៍សាត់ចៃជួននរកម្មកតកម្មករនេះ518នាក់នៅក្នុងស្រុកកណ្ដៀងឆ្នាំលៀបនិផុនឆ្នាំលៀបជប៉ុនលេខ1នៅអាស៊ីសកលវិទ្យាល័យអង្គរខេមរាជាទីទុកចិត្តរបស់លោកអ្នកឯកឧត្តមកែរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកអគ្គិសនីកម្ពុជាប្រធានកិត្តិយសសាខាកាកបាក់ក្រហមកម្ពុជាខេត្តនិងឯកឧត្តមជាតាយប្រធានគណៈកម្មការសាខាកាកបាក់ក្រហមកម្ពុជាខេត្តពោធិ៍សាត់បានអញ្ជើញចូលសួរសុខទុក្ខនិងសំណេះសំណាលដោយនាំយកអំណោយមនុស្សធម៌របស់កាកបាក់ក្រហមកម្ពុជាសាខាខេត្តចែកជូនដល់ក្មួយក្មួយកម្មករកម្មការិនីដែលមានលំនៅឋានក្នុងស្រុកគណ្ដៀងចំនួន518នាក់បាននឹងកំពុងបម្រើការងារនៅក្នុងរោងចក្រកាត់ដេរតៃអ៊ីស៊ីដែលមានទីតាំងស្ថិតក្នុងឃុំអណ្ដងថ្នោតស្រុកត្រកោដែលក្នុងម្នាក់ៗទទួលបានអង្ករ25គីឡូក្រាមមីមួយកេសត្រីខមួយយួរទឹកត្រី6ដបនារសៀលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2021នៅវិទ្យាល័យហ៊ុនសែនកណ្ដៀងដែលមានការអញ្ជើញចូលរួមពីលោកស្រីអភិបាលរងខេត្តកងកម្លាំងប្រដាប់អាវុធទាំង3ថ្នាក់ដឹកនាំមន្ទីរអង្គភាពជវិញខេត្តអញ្ញាធរស្រុកឃុំជាច្រើនទៀតលោកឆៃកំងអភិបាលនៃគណៈអភិបាលស្រុកកណ្ដៀងបានថ្លែងនូវការស្វាគមន៍និងជម្រាបជូនអំពីស្ថានភាពនិងសក្តានុពលក្នុងស្រុកដោយបានលើកឡើងថាស្រុកកណ្ដៀងមាន9ឃុំ110ភូមិមានផ្ទៃដី73,000ហិកតាប្រជាពលរដ្ឋជាង68,000នាក់និងជាង17,000គ្រួសារចែកជា3តំបន់គឺតំបន់1ជាដីលំនៅឋាននិងកសិកម្មមាន736,000ហិកតាដីតំបន់2ជាង4,000ហិកតានិងតំបន់3ជាង33,000ហិកតាប្រជាពលរដ្ឋមានមុខរបរកសិកម្មសិប្បកម្មសេវាកម្មនិងនេសាទដោយសារសង្គមជាតិប្រឈមនឹងជំងឺ COVID-19 ឃើញថាពលរដ្ឋទទួលបានវ៉ាក់សាំងចាប់ពីអាយុ18ឆ្នាំឡើងទៅចំនួន45,989នាក់កុមារចាប់ពីអាយុ12ឆ្នាំដល់ក្រោម18ឆ្នាំចំនួន7,616នាក់និងកុមារចាប់ពីអាយុ5ឆ្នាំក្រោម6ឆ្នាំចំនួន613នាក់ឯកឧត្តមជាតាយនិងឯកឧត្តមកែរតនៈបាននាំមកនៅការសាកសួរសុខទុក្ខនិងផ្ដាំផ្ញើពីសំណាក់សំណាយកតិព្រឹទ្ធមនិតបុរនីហ៊ុនសែនប្រធានកាកបាក់ក្រហមកម្ពុជាដែលកន្លងមកសម្ដេចតែងតែគិតគូរនិងយកចិត្តទុកដាក់អំពីសុខទុក្ខប្រជាពលរដ្ឋទូទាំងប្រទេសជាពិសេសក្មួយក្មួយជាកម្មករកម្មការិនីដែលបាននឹងកំពុងធ្វើការនៅក្នុងរោងចក្រកាត់ដេរតៃអ៊ីស៊ីគ្រប់គ្នាមិនប្រកាន់អំពីនិន្នាការនយោបាយអ្វីឡើយឯកឧត្តមបានថ្លែងថាក្មួយៗជាកម្មករកម្មការិនីដែលបាននឹងកំពុងធ្វើការងារនៅក្នុងរោងចក្រពិតជាទទួលបាននូវប្រាក់ឈ្នួលប្រចាំខែតែទោះជាយ៉ាងនេះក៏ដោយសំណាយគតិព្រឹទ្ធមនិតបុរនីហ៊ុនសែនប្រធានកាកបាក់ក្រហមកម្ពុជានៅតែគិតគូរនិងយកចិត្តទុកដាក់ខ្ពស់អំពីស្ថានភាពជីវភាពរស់នៅដូចនេះហើយបានជាកាកបាក់ក្រហមកម្ពុជាសាខាខេត្តពោធិ៍សាត់ដែលមានឯកឧត្តមក្នុងនាមប្រធានកិត្តិយសនិងប្រធានគណៈកម្មការសាខាមានឱកាសជួបសំណេះសំណាលសួរសុខទុក្ខនិងបាននាំយកនូវអំណោយមនុស្សធម៌មកចែកជូនដើម្បីជួយសម្រួលជីវភាពបានមួយគ្រានៅក្នុងអំឡុងនៃការរីករាលដាលនៃជំងឺ COVID-19 ឯកឧត្តមបានថ្លែងថានេះគឺជាពេលវេលាមួយដ៏មានសារៈសំខាន់និងជាឱកាសបានចុះមកសួរសុខទុក្ខសំណេះសំណាលនិងបង្ហាញមុខដល់ក្មួយៗនិងប្រជាពលរដ្ឋដែលរូបឯកឧត្តមទៅបានចូលកាន់មុខតំណែងជាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមួយខែពេញជាការពិតណាស់ថាប្រមុខរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានខិតខំប្រឹងប្រែងដោយធ្វើយ៉ាងណាឲ្យប្រាក់ឈ្នួលកម្មករកម្មការិនីមានកម្រិតខ្ពស់ក្នុងគោលបំណងរួមចំណែកកាត់បន្ថយភាពក្រីក្រឯកឧត្តមទាំងពីរបានថ្លែងទៀតថានៅក្នុងខេត្តពោធិ៍សាត់ពិសេសនៅក្នុងស្រុកក្រគរគិតមកដល់ពេលនេះឃើញថាមានរោងចក្រសំខាន់សំខាន់ជាច្រើនដែលបាននឹងកំពុងធ្វើការយ៉ាងរលូនដូចនេះបានដាក់ចេញនូវយុទ្ធសាស្ត្រដោយយកស្រុកក្រគរធ្វើជាក្បាលរទេះភ្លើងក្នុងការអភិវឌ្ឍនិងគៀងគរអ្នកវិនិយោគបន្ថែមទៀតដើម្បីបង្កើនរោងចក្រនិងស្រូបយកក្មួយៗទៅធ្វើការនៅទីនោះបានកាន់តែច្រើននិងទទួលបានប្រាក់ឈ្នួលទៅតាមជំនាញនិងកម្លាំងពលកម្មដូចនេះសូមឲ្យក្មួយៗទាំងអស់ត្រូវរួមគ្នាជួយថែរក្សា
ាការពារព្រោះថារោងចក្រនេះហើយគឺជាឆ្នាំងបាយជាជំងឺមិនធ្វើចំណាក់ស្រុកនិងមិនឃ្លាតឆ្ងាយពីក្រុមគ្រួសារអាយដាមបានថ្លែងបញ្ជាក់ថាគោលដៅចម្បងនាពេលខាងមុខក្រុមការងារនិងរដ្ឋបាលខេត្តបានបដិញ្ញារួមគ្នាធ្វើការអភិវឌ្ឍទន្លេអមដែលស្ថិតក្នុងឃុំស្រែស្រុកស្រុកគន្ទៀងនេះឡើងវិញដើម្បីប្រែក្លាយទៅជាតំបន់ទេសចរមួយយ៉ាងល្អនិងកាន់តែលេចធ្លោសម្រាប់ទាក់ទាញភ្ញៀវទេសចរជាតិអន្តរជាតិមកកំសាន្តបន្ទាប់ពីតំបន់ផ្សេងៗទៀតតាមរយៈនៃការសំណេះសំណាលនោះដែរអាយដាមក៏បានអំពាវនាវដល់ក្មួយៗកម្មករកម្មការិនីទាំងអស់ក៏បីបង្កើនស្មារតីនិងអនុវត្តជាប់ជាប្រចាំវិធានការរបស់រាជរដ្ឋាភិបាលកម្ពុជា3ការពារដើម្បីគុំព្រោះថាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 យើងមិនអាចធានាបានទាំងស្រុងនោះទេកត្តាសំខាន់ត្រូវចេះការពារដោយខ្លួនឯងទើបរួចផុតពីជំងឺនិងឈានទៅបើកប្រទេសនិងសេវាកម្មផ្សេងៗឡើងវិញជាបន្តបន្ទាប់